កាលពីសប្តាហ៍ជំនੇទី2មិថុនានៅក្នុងឱកាសដែលលោកចូបៃដិនបំពេញទស្សនកិច្ចនៅក្នុងប្រទេសវៀតណាមលោកចូបៃដិនប្រធានាធិបតីនៃសហរដ្ឋអាមេរិកបានសាតោចំពោះដំណាក់ដំណងកាន់តែចិតស្និតរវាងសហរដ្ឋអាមេរិកនិងប្រទេសវៀតណាមនៅស្របពេលដែលប្រទេសទាំងពីរបានចុះលើកិច្ចព្រមព្រៀងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជ្រៅ ជាពិសេសទៅលើវិស័យសិលមីកុងឌីតទ័រនេះបើតាមការចិញ្ចខ្សែដែលទីផ្នែកនីសាប៉ាដាមីន RFP ដែលបានចិញ្ចខ្សែនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2023 ប្រធានធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះបានស្ថាតតោដល់តំណែងជិតស្និទ្ធជាមួយវៀតណាមខណៈប្រទេសទាំងពីរបានចុះកិច្ចព្រមព្រៀងពង្រឹងកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាពិសេសលើវិស័យ semiconductor នេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារស្ថាបតមីន AFP នៅថ្ងៃច័ន្ទទី11ខែកញ្ញាឆ្នាំ2023 ការលើគំពោះភីបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយទីក្រុងហាណូយគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការបង្កើតបណ្ដាញសម្ព័ន្ធមិត្តអាស៊ីនិងប៉ាស៊ីហ្វិកចំពោះមុខការកើនឡើងឥទ្ធិពលចិនភីបជាដៃគូរវាងសរដ្ឋអាមេរិកនិងវៀតណាមក្នុងនោះរួមមានទាំងកិច្ចព្រមព្រៀងមួយស្តីពី semiconductor ដោយក្នុងនោះសរដ្ឋអាមេរិកបានបដិញ្ញាយចិត្តជួយវៀតណាមអភិវឌ្ឍសមត្ថភាពរបស់ខ្លួននឹងពង្រឹងការផលិត មិនតែប៉ុណ្ណោះក៏មានផងដែរកិច្ចព្រមព្រៀងស្ដីពីធនធានអរាយកម្ពុជាដែលសម្រាប់ប្រាស្រ័យប្រទាក់ក្នុងការផលិតឧបករណ៍ទំនើបទំនើបដូចជា smartphone និងរថយន្តអគ្គិសនីជាដើមលោកចូបៃដិនបានប្រកាសថាព័ត៌មានបន្ទាប់ពីជំនួបជាមួយមេដឹកនាំវៀតណាមថា ភីបជាដៃគូជាមួយវៀតណាមគឺជាផ្នែកមួយនៃការជំរុញមួយនៃរដ្ឋបាលរបស់លោកដើម្បីបញ្ញាញដល់ប្រទេសជាដៃគូក្នុងតំបន់ Indo-Pacific និងពិភពលោកថាសហរដ្ឋអាមេរិកក៏ដូចជាប្រជាជាតិ Pacific មួយដែរហើយសហរដ្ឋអាមេរិកក៏នឹងមិនចាក់ចេញទៅទីកន្លែងណាផ្សេងនោះដែរ ក៏បានចាត់ថាតាមរយៈការចុះកិច្ចព្រមព្រៀងខាងលើដែលសម្្រេចឡើងអំឡុងដំណើរទស្សនកិច្ចរបស់លោកជូបៃដិននៅទីក្រុងហាណូយបានធ្វើឲ្យសរដ្ឋអាមេរិកក្លាយជាប្រទេសមួយដែលមានឋានៈខ្ពស់នៅក្នុងទំនាក់ទំនងការទូតរបស់វៀតណាមរួមជាមួយប្រទេសផ្សេងទៀតដូចជាចិនរុស្ស៊ីឥណ្ឌានិងកូរ៉េខាងត្បូង។